អចារ្យណាស់រូបមន្តធម្មជាតិជំនួយផ្លូវភេទបរោះប្រសិទ្ធភាព 100% បាទលក្ខណៈសម្បត្តិទាំងនេះគឺមានភាពប្រសើរឡើងនៅក្នុងចំណងផ្លូវភេទបាទជាមួយនឹងការរត់របស់ឈាមទៅសរីរាង្គសម្រាប់ក្នុងរាងកាយបាទជាសរីរាង្គសំខាន់នៅក្នុងរាងកាយប្រសិនបើចង់ផលិតនៅថ្នាំជំនួយផ្លូវភេទដោយខ្លួនឯងប្រើចំពោះសុខភាពបរោះអ្នកទាំងអស់គ្នាត្រូវតែត្រូវការរូបមន្តខាងក្រោមនេះ ទីមួយគឺគ្រឿងផ្សំនឹងគឺផ្ដល់នៅធម្មពលនិងជំនួយបាទជំរុញកម្លាំងផ្លូវភេទរបស់បុរសផងដែរបាទថ្នាំជំនួយផ្លូវភេទបុរសនេះគឺជាថ្នាំដែលមានប្រសិទ្ធភាពចំពោះបុរសដែលមានអត្ថប្រយោជន៍នៅក្នុងការបង្កើនផ្លូវភេទនិងកម្លាំងធម្មពលមានមនុស្សមិនច្រើនទេដែលដឹងពីរូបមន្តទាំងអស់នេះបាទគ្រឿងផ្សំដែលប្រើនៅក្នុងការបង្កើនជំនួយបាទថ្នាំជំនួយផ្លូវភេទ បរោះរួមមានដូចជាផ្លែអាឡឹកបាទផ្លែក្រូចបាទផ្លែអាឡឹកពោពេញទៅដោយសារធាតុបាទអាមីណូបាទអាស៊ីនបាទដែលជួយជំរុញចលនាឈាមហូរទៅកាន់បេះដូងនិងប្រដាប់បរោះប្រដាប់ភេទបរោះផងដែរបាទជាស្រ័យបាទប៉ុន្តែវាបង្កើនឲ្យមានបាទធម្មពលដូចទៅនឹងថ្នាំបាទវីក្រាផងដែរបាទអ្នកមិនគួរប្រើប្រាស់បាទគ្រឿងទេសស្ករអំបិលឬក៏គ្រឿងបន្ថែមរសជាតិផ្សេងទៀតនោះទេ បាទវាបណ្ដាឲ្យបាទកាត់បន្ថយនៅភាពខ្លាំងនៃគ្រឿងផ្សំទាំងនេះបាទរបៀបធ្វើនឹងគឺបងប្អូនបាទកត់យកសៀវភៅកត់ហើយបាទកត់ទាំងអស់គ្នាបាទចិតឥឡឹកបាទជាចំណិតតូចៗនឹងដាក់ផ្លែឥឡឹកបាទឲ្យបាទដែលចិតរួចនឹងចូលទៅក្នុងម៉ាស៊ីនកិនឬក៏ម៉ាស៊ីនក្លុកផ្លែឈើបន្ទាប់មកនឹងយកផ្លែឥឡឹកនេះបាទចំនួន 1 លីត្រ បាទយើងគិនហើយវាសតទឹកយើងទឹកទឹកអាឡឹកហ្នឹងគឺយកមួយលីត្របាទផ្នែកសសដែលជាដែលវាជាប់ទៅនឹងសម្បកអាឡឹកគឺមានសារធាតុអាមីណូអាស៊ីតបាទខ្ពស់ផងដែរហើយក៏ត្រូវកិនវាលាយចូលនឹងទឹកនោះផងដែរទាំងមិនថាទាំងសទាំងក្រហមគឺកិនទាំងអស់សំខាន់គឺសម្បកយើងចិតចេញណាបាទចាក់ទឹកអាឡឹកនោះដាំបាទរយៈពេល 2 នាទីក្រោយមកបាទច្របាច់ទឹកក្រូចបាទចូលទៅក្នុងឆ្នាំងនោះ បាទយកល្មមបានហើយបាទមុននឹងច្របល់គ្រឿងផ្សំទាំងពីរនោះចូលគ្នាបាទវាគឺជារឿងល្អបំផុតនៅក្នុងការដាំទឹកនោះឲ្យពុះបាទនឹងហួតបន្តិចបាទហើយបន្តមកនឹងគឺបាទមកឈប់ដាំទឹកនោះបាទនៅពេលដែលវាស្រក់អស់ពាក់កណ្ដាលនេះថារំងាស់បងប្អូនថារំងាស់ណាទឹកម្លិតរំងាស់តែធំសតែកន្លះលីត្របានហើយ បាទទឹកអាឡឹកដែលដាំនោះរយៈពេល 1 ម៉ោងបាទបន្តមកចាក់ទឹកអាឡឹកនោះចូលទៅក្នុងកែវស្អាតនិងរក្សាទុកកន្លែងត្រជាក់បាទចូលដូចជាដាក់នៅក្នុងទូទឹកកកជាដើមបាទចំណាំគឺអ្នកត្រូវតែចាំថាត្រូវផឹកទឹកនេះបាទនៅពេលដែលអ្នកបាទមិនតន់ញ៉ាំអីបាទដូចជានៅពេលព្រឹកជាដើមបាទមុនចូលមុនពេលញ៉ាំអាហារពេលល្ងាច ហើយអ្នកត្រូវតែផឹកបាទមួយជាស្រ័យគឺផឹកចំនួន2 ស្លាបព្រាបាយបាទឬក៏មួយភាគ3នៃកែវទឹកនៅក្នុងមួយលើកមួយលើកបាទប្រសិទ្ធភាពនឹងគឺអាស្រ័យទៅលើបាទទម្ងន់និងទំហំនៃរាងកាយរបស់មនុស្សម្នាក់ៗបាទថ្នាំជំនួយផ្លូវភេទនេះគឺមានសុវត្ថិភាពនិងផ្ដល់ធម៌ពលដល់រាងកាយមនុស្សគ្រប់វ័យតែម្ដង បាទនេះជារឿងរ៉ាវថានេះថ្នាំអភិសាស្ត្រមួយដែលបងប្អូនថាអត់ហ៊ានទិញថ្នាំអីលេបទេបាទអញ្ចឹងបងប្អូនអាចយកទឹកកលឹកបាទលេងជាមួយក្រូចហូបបានហើយវាមានប្រសិទ្ធភាពណាហើយបងប្អូនណាមិនជឿអញ្ចឹងបាច់ចាំមកសាកមើលទៅដឹងហើយបាទហើយចំពោះព័ត៌មានដែរគឺមានតែប៉ុណ្ណេះទេបាទសូមអរគុណ